កូនណាលកូនថាចង់និយាយអីជាមួយនឹងពុកបាទពុកម៉ែប្រាប់កូនថាពុកហើយនឹងម៉ែត្រៀមចម្លិះឲ្យទៅនៅចិត្តព្រំដែនខេត្តកញ្ចេះមែនទេពុកមែនហើយគឺចិត្តចិត្តនេះហើយបាទអញ្ចឹងពុកហើយនឹងម៉ែធ្វើទៅតាមអង្គការសិនចុះពុកធ្វើតែធម្មតាទៅតែត្រៀមខ្លួនព្រោះថាប្រហែលខែខាងមុខនេះពួកគាត់នឹងធ្វើសកម្មភាពហើយធ្វើសកម្មភាពធ្វើសកម្មភាពអីគេកូនគឺវារំលំអង្គការតែម្ដងហើយតាមផ្លូវទឹកពីកញ្ចេះមកស្ទឹងត្រែងព្រោះវាអាចជាមុខព្រួញដែលអាចវាបានឆាប់រហ័សតាមទៀតផងពួកអាខ្មៅវាអាចចុះមកតាមច្រកនេះតែវាមិនអាចទប់ទល់បានជាមួយនឹងពួកចលនាតស៊ូបានទេកូនជាអ្នកដឹកនាំការតស៊ូនេះតែម្ដងតែឥឡូវនេះសង្ឃឹមសិនចាំឮសូរការបញ្ជូននៅខាងលើកូននឹងប្រាប់បងសានបងណេងនិងប្អូនយើងឲ្យក្រោកឡើងតែម្ដងយើងមិនអាចទ្រាំរស់នៅតាមរបៀបនេះតរទៀតបានទេណាពុកពុកគំត្រកូនតែកូនត្រូវតែថែរក្សាខ្លួនឲ្យមែនតែនណាបាទពុកហើយកូនក៏មានរឿងមួយចង់និយាយប្រាប់ពុកផងដែរគឺកែផ្លែខាងឆ្វេងរបស់កូនត្រូវវិកែឲ្យណាពុកពុកនឹងពីព្រោះម៉ារនីគេបានប្រាប់ពុកម៉ារនីគេប្រាប់ពុកកាលពីព្រឹកមិញនេះពុកពិតជាខ្លោចផ្សាណាកូនបាទពុកកូនរបួសធ្ងន់គឺនៅថ្ងៃទី16ខែមេសាឆ្នាំ1975ក្នុងពេលប្រយុទ្ធប្រដាច់ព្រាត់នៅឯតលេបិតហើយកែផ្លេកកាឆ្វេងរបស់កូននេះគឺជាផ្លេកសបនិមិត្តទេណាពុកពុកតែពុកកុំនិយាយរឿងប្រាប់ម៉ែអីណាពុកខ្លាចក្រែងម៉ែក៏ពិបាកចិត្តThank you.
ពុកវាខ្ញុំឃើញពុកវាឯងនិយាយអីស្ងាត់ស្ងាត់តែពីអ្នកកូនណាល់មានរឿងអីអត់កំបាំងជាមួយនឹងខ្ញុំម៉េះគ្មានរឿងអីទេកូនណាល់គេនិយាយជាមួយខ្ញុំពីរឿងសភាពការស្រុកទេនឹងនិយាយពីរឿងម៉ែក្មេងឪពុកក្មេងគេទេមិននិយាយរឿងអីទេបើមិនមានអីល្អហើយប្រយ័ត្នដោយកាលពីឆ្នាំ1970សុំកលុំគ្នាស្ងាត់ស្ងាត់កូនណាល់ក៏រត់ចេញពីផ្ទះចូលព្រៃធ្វើទាហានតស៊ូបាត់ទៅហើយឥឡូវនេះខ្ញុំឃើញទឹកមុខកូនណាល់ដោយកាលពីមុនអញ្ចឹងហើយឪវាឯងនេះអត់ដែរសង្ខេបឃើញទឹកមុខកូនណាល់ទេអីខ្ញុំឃើញកូនណាល់ទឹកមុខដូចពីមុនអញ្ចឹងកូនណាល់គេដូចជាមានទុកព្រួយសម្បើមណាស់រឿងទុកព្រួយនោះមិនថាតែកូនណាល់ម៉ែវាឯងឬក៏ខ្ញុំសូម្បីតែប្រជាជនទូទាំងនគរនោះក៏កើតទុកព្រួយដូចតែគ្នានឹងហើយម្យ៉ាងទៀតដូចម៉ែវាឯងដឹងស្រាប់ហើយកូនណាល់ទើបតែស្លាប់កូនប្រុសម្នាក់ឲ្យគ្នាសប្បាយចិត្តយ៉ាងម៉េចទៅម្យ៉ាងទើបតែព្រឹកមិញនេះទេដែលខ្ញុំដឹងថាកូនណាល់ខូចភ្នែកឆ្វេងម្ខាងហើយភ្នែកឆ្វេងម្ខាងនោះគឺដាក់ភ្នែកកែវទេហើយភ្នែកនោះងាយស្រួលដោះបានភ្លាមភ្លាមប៉ុន្តែមើលមិនឃើញទេដោយសារតែខ្លាចឪពុកម្ដាយបងប្អូនព្រួយបារម្ភកូនណាល់គេលាក់រឿងនេះរហូតបន្តកូនម៉ែកូនម៉ែរបស់ខ្ញុំខូចភ្នែកម្ខាងហើយកូនប្រុសខ្ញុំម្នាក់នេះកំសត់ជាងគេពិបាកជាងគេទោះបីពិបាកប៉ុណ្ណាក៏កូនស៊ូទ្រាំមិនប្រាប់ឲ្យអ្នកដតីដឹងឡើយសូម្បីតែពុកម្ដាយហើយចុះកូនម៉ារនីគេមានដឹងថាកូនណាល់ខូចភ្នែកហើយទេថៃក៏មិនដឹងពួកខ្ញុំដឹងរឿងនេះពីកូនប្រសាស្រីយើងនឹងឯងដូច្នេះកូនប្រសាយើងនេះគេល្អណាស់គេសុខចិត្តរៀបការជាមួយនឹងកូនប្រុសរបស់យើងគេស្រឡាញ់កូនយើងដោយស្មោះស្អាតដូចជាកូនម៉ារនីនេះគេមិនចេះខ្វះទេប្តី
តែជាមនុស្សមិនមែនជនពិការដូចជាកូនយើងមែនហើយយើងបានកូនប្រសាស្រីល្អម្នាក់ទៀតហើយណាម៉ៃវាកូនប្រុសប្រុសយើងទាំង3នាក់ពួកគេឆ្លាញ់គ្នាណាស់ចំណែកកូនប្រសាស្រីទាំង3របស់យើងនោះដូចជាត្រូវដងត្រូវផ្លែគ្នាណាស់ដែរនេះចាត់ទុកថាល្អណាស់សម្រាប់គ្រួសារយើងនោះនៅតែមួយយុគនេះទៀតទេកូនណាល់និងកូនប្រសាស្រីយើងគេលាយើងត្រឡប់ទៅវិញហើយមិនដឹងថាពេលណាយើងបានជួបមុខគ្នាទៀតទេយើងគ្មានអីសម្រាប់ចងដៃឬក៏គេអកអីចែកឲ្យពួកគេទេពីពោះពួកអង្គការបានរឹបអូសយកអស់ទៅហើយមានតែជូនពរឲ្យកូនបានសុខសប្បាយតែប៉ុណ្ណោះណាម៉ែវាសត្វមេកូនម៉ែអត់មានអីចងដៃកូនទេព្រោះពួកគេដកហូតអស់ហើយម៉ែមានតែពាក្យថាជូនពរឲ្យកូនទាំងពីរចេះថែរក្សាគ្នាឲ្យបានសុខរហូតណាកូនណាបាទម៉ែពួកក៏ដូចគ្នាសូមឲ្យទេវតាថែរក្សាកូនទាំងពីរកូនមើលថែមរណីឲ្យបានល្អផងព្រោះម៉ារនីនៅតែសាយខ្ចីណាស់កូនសូមអរគុណពុកម៉ែហើយចាប់ពីថ្ងៃនេះទៅពុកម៉ែធ្វើតែតាមការចាត់តាំងរបស់អង្គការចុះព្រោះកូនបាននៅជិតពុកម៉ែតរទៀតទេកូនសូមជូនពរពុកម៉ែឲ្យមានសុខភាពល្អនិងអាយុវែងប៊ុនធឿនប្អូនធំហើយត្រូវជួយមើលថែពុកម៉ែផងចាបងពេលនេះខ្ញុំប្រហែលជាមិនអាចទៅណាឆ្ងាយពីពុកម៉ែបានទៀតទេពុកម៉ែខ្ញុំលាសិនហើយពុកម៉ែខ្ញុំជំរាបលាបងធឿនបងទៅសិនហើយណាThank you.
ម៉ែម៉ែក៏ញុំអីណាម៉ែភ្នែកកូនពីការខាំងឆ្វេងហើយតែកូនខំលាក់បាំងនឹងម៉ែកូនប្រុសម្ដាយម្ដាយអាណិតកូនណាស់កូនប្រុសម៉ែពិបាកជាងគេកំសត់ជាងគេហេតុអីហេតុអីក៏កូនអភ័ព្វម៉ែកូនកូនម៉ែម៉ែម៉ែកូនអីណាម៉ែកូនម៉ែធ្វើត្បិតតកូនរបួសពីការភ្នែកឆ្វេងតែកូនមានជីវិតរស់នៅនៅឡើយទេណាម៉ែកូនបានសន្យាក្នុងចិត្តហើយថាក្នុងមួយជីវិតរបស់កូនគឺត្រូវលះបង់ដើម្បីជាតិមាតុភូមិរបស់យើងណាម៉ែកូនម៉ែកូនល្អណាស់កូនម៉ែទៅបានសុខណាស់កូនណាអរគុណម៉ែពុកខ្ញុំលាបុនធឿនបងតាទៅចុះណាស់កូនកូនម៉ែទៅចុះណាស់កូនទៅបានសុខត្រូវចេះថែរក្សាគ្នាណាកូនទៅចាស់កូនខ្ញុំលាសិនណាទៅចាស់កូនThank you.